បាទខ្ញុំបាទសូមលំអោនកាយគោរពជំរាបសួរដល់ឯកឧត្តមលោកជំទាវអ្នកអង្គការអស់លោកលោកស្រីទាំងអស់ដែលកំពុងតែតាមដាន page សមាគមគ្រួសារសុភមង្គលថ្ងៃនេះបាទចុះមកថតនៅទីតាំងកំពុងសាងសង់របងនិងខ្លោងទ្វារសាលាអប់រំពិសេសយើងកំពុងតែដំណើរការសាងសង់ហើយឆាប់ឆាប់នេះយើងនឹងចុះបឋមសាលាដើម្បីបុកគ្រឹះកសាងអគារនៅខាងក្រោយខ្នងខ្ញុំនេះគឺជាងកំពុងតែរៀបឥដ្ឋធ្វើលបងបាទចិត្តដល់ចុងដីខាងនោះហើយបាទនៅសល់តែសល់10ដើមទៀតដល់ដីចុងខាងជើងបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំបាទសូមជម្រាបទៅដល់ឯកឧត្តមអស់លោកលោកស្រីឲ្យបានជ្រាបថាយើងនៅខ្វះសម្ភារៈជាច្រើនទៀតឥដ្ឋដែកសំណង់ក្នុងការកសាងហើយសម្រាប់មឈាជាហៀងខាងកើតនេះរហូតទៅដល់ចុងដីខាងជើងគឺយើងនៅខ្វះទៅសល់10ដើមទៀតដើម្បីដល់អញ្ចឹងដែកនេះយើងនៅខ្វះ24ដើមបាទរួចមកជាហៀងហើយហើយយើងនឹងធ្វើខាងផ្នែកខាងក្រោយផ្នែកខាងក្រោយហើយយើងទៅធ្វើខ្លោងទ្វារខាងមុខបាទហើយលបងមកជាហៀងខាងលិចយើងទុកបន្តទៀតយើងបញ្ចប់នៅជុំរួចហើយយើងត្រៀមនឹងបញ្ចុះបឋមសាលានៅពេលឆាប់ឆាប់ខាងមុខនេះហើយយើងនឹងអញ្ជើញថ្នាក់ដឹកនាំដើម្បីចូលរួមបញ្ចុះបឋមសាលាបាទក្នុងការកសាងអញ្ចឹងក៏សូមជម្រាបទៅដល់ឯកឧត្តមអស់លោកលោកស្រីទាំងអស់ឲ្យបានជ្រាបថាអស់លោកលោកស្រីដែលមានធម៌សប្បុរសក្នុងការចូលរួមចំណែកការគ្រប់គ្រងបាទក្នុងការបង្កើតសាលាអប់រំពិសេសសម្រាប់ជនពិការនេះអាចតំណាក់តំណងមក page សមាគមយើងខ្ញុំបាទហើយសង្ឃឹមថាអស់លោកលោកស្រីនឹងអាណិតស្រឡាញ់ជនពិការដោយសារនៅក្នុងខេត្តស្វាយរៀងយើងនេះមានចំនួនជនពិការច្រើនណាស់ដែលត្រូវការសាលារៀនតែពុំទាន់មានសាលាដូច្នេះបានយើងខ្ញុំទាំងអស់គ្នាខិតខំប្រឹងប្រែងដើម្បីបង្កើតសាលារៀននេះឡើងសម្រាប់ជនពិការចំនួនក្រោយយើងខ្ញុំសូមបញ្ជាក់ថានៅក្នុងខេត្តស្វាយរៀងយើងមានចំនួនជនពិការសរុបជនពិការទូទៅវាសរុបទាំងអស់24,994នាក់នឹងជនពិការទូទៅយើងមិនទាន់បែងចែកថាពិការភ្នែក autism ឬក៏ថ្លង់អីទេចំនួនជនពិការសរុបហ្នឹង24,994នាក់ហើយនៅក្នុងនេះយើងចែកចេញជាជនពិការភ្នែកកោថ្លង់ autism បាទហើយពិការកាយសម្បទាបាទហើយនឹងពិការច្រើនទៀតដែលយើងសរុបទាំងអស់ហ្នឹងវាជាង20,000នាក់បាទ24,994នាក់បាទហើយជនពិការដែលកំពុងតែត្រូវការសាលារៀនមានកើថ្លង់និងពិការភ្នែកហ្នឹងបើយើងសរុបទៅវាជាង100នាក់ទៅហើយបាទសរុបហ្នឹងគឺ100មក120នាក់បាទដែលកំពុងត្រូវការសាលារៀនដែលត្រៀមនឹងចូលរៀនឆាប់ឆាប់នៅពេលខាងមុខនេះនៅពេលដែលសាលាយើងរួចរាល់បានមួយអាគារយើងចាប់ផ្ដើមដំណើរការបដាបដាហើយតែដោយឡែកឥឡូវយើងកំពុងតែសាងសង់អញ្ចឹងសង្ឃឹមថាអស់លោកលោកស្រីនឹងចូលរួមចំណែកការគ្រប់គ្រងឧបត្ថម្ភតាមរយៈ page សមាគមគ្រួសារភមង្គលឬក៏លេខទូរស័ព្ទដែលយើងខ្ញុំនឹងដាក់នៅលើ caption page សមាគមបាទមានទាំង Telegram កុងធនាគារផងដែរអញ្ចឹងអស់លោកលោកស្រីអាចចូលរួមឧបត្ថម្ភការគ្រប់គ្រងជាសម្ភារៈឬជាថវិកាក៏បានដែរទៅតាមកម្លាំងសទ្ធាជ្រះថ្លារបស់អស់លោកលោកស្រីបាទហើយនៅពេលនេះខ្ញុំបាទសូមអរគុណហើយសូមគោរពលាហើយបន្ទាប់មកយើងនឹងទស្សនារាល់សមិទ្ធផលដែលកសាងបានរួចខ្លះខ្លះដែលសប្បុរសជនបានឧបត្ថម្ភជួយកន្លងមកអញ្ចឹងសូមទស្សនាវីដេអូដែលយើងខ្ញុំ